ក្រោយផ្ដួលរំលំរាជវង្សម៉េងបាននៅឆ្នាំ1644រួចមកជនជាតិម៉ាន់ជូដែលមានដើមកំណើតនៅតំបន់ម៉ាន់ជូរីបានបង្កើតរាជវង្សឆេងនិងបន្តរាជការរហូតដល់ឆ្នាំ1912ពលគឺបានគ្រប់គ្រងប្រទេសចិនអស់រយៈពេល268ឆ្នាំដោយរាជការចុងក្រោយគឺរាជការព្រះអង្គម្ចាស់ពូអ៊ីដែលមានប្រជជនត្រឹមតែ3ប្រសាទតែប៉ុណ្ណោះដោយព្រះមហាក្សត្រនៅវ័យក្មេងគ្រប់កិច្ចការទាំងឡាយក៏ស្ថិតនៅក្រោមការចាត់ចែងរបស់ម្ចាស់ស្ត្រីស៊ឺស៊ីដែលត្រូវជាព្រះមេដារបស់ព្រះរាជាពូអ៊ីនេះដង្ហើមចុងក្រោយរបស់រាជវង្សឆេងនេះប្រទេសចិនបានជួបនៅវិបត្តិសង្គ្រាមជាមួយចក្រពត្តិជប៉ុន First Sino-Chinese War នៅឆ្នាំ1894ដល់ឆ្នាំ1895ក្រោយចាញ់សង្គ្រាមជាមួយកងទ័ពរបស់ប្រជាអធិរាជជប៉ុន Muji Hito ខាងលើនេះរាជការឆេងបានរងនៅភាពអាម៉ាស់យ៉ាងខ្លាំងដែលត្រូវបានបាត់បង់ទឹកដីកូរ៉េកោះតៃវ៉ាន់ម៉ាន់ជូរីនិងតំបន់ភាគខាងជើងជាប់នឹងចក្រភពរុស្ស៊ីលើពីនេះទៅទៀតមហាឆេងដ៏ដណ្ដើមនេះក៏ត្រូវបានរងនៅការគាបសង្កត់ពីសំណាក់ពួកអឺរ៉ុបយ៉ាងតានតឹងបំផុតរហូតធ្វើឲ្យទឹកដីម៉ាកាវធ្លាក់នៅក្រោមការត្រួតត្រារបស់ចក្រភពព័រទុយហ្គាល់ចំណែកទឹកដីហុងកុងនិងសៀងហៃធ្លាក់នៅក្រោមការត្រួតត្រារបស់ចក្រភពអង់គ្លេសរីឯតំបន់ចាងជៀងត្រូវធ្លាក់នៅក្រោមការគ្រប់គ្រងរបស់ចក្រភពបារាំងហើយតំបន់ភាគខាងជើងនិងភាគអេសានព្រមទាំងទឹកដីមង្គោលទាំងមូលក៏ត្រូវបានចក្រភពរុស្ស៊ីដណ្ដើមកាន់កាប់ផងដែរមិនតែប៉ុណ្ណោះពួកអឺរ៉ុបក៏បានចូលមកផ្សព្វផ្សាយសាសនាគ្រឹះនៅលើទឹកដីចិនបានដោយសេរីហើយតែងតែយកប្រៀបនយោបាយយោធាពាណិជ្ជកម្មមកលើប្រទេសចិនដែលជាមូលហេតុធ្វើឲ្យរាជការឆេងចុះខ្សោយជាលំដាប់ខណៈប្រជាជនច្រើនទៅច្រើនទៅក៏លែងមានជំនឿលើរាជវង្សម៉ាន់ជូតទៅទៀតដែរដែលរងនឹងការជិះជាន់កេងប្រវ័ញ្ចឈ្លានពានគៀបសង្កត់ពីពួកអាណានិគមជប៉ុនផងនិងពួកអឺរ៉ុបផងហើយរាជការឆេងរបស់ខ្លួនក៏ហាក់ដូចជាមានភាពកំសាកផងនោះបានបង្ខំឲ្យប្រជាជនចិនងើបឡើងបះបោរប្រឆាំងនឹងពួកអាណានិគមនិងធ្វើបដិវត្តផ្ដួលរំលំរបបប្រជានិយមនៅឆ្នាំ1911ដើម្បីស្ដារមុខមាត់ប្រទេសចិនរបស់ខ្លួនឡើងវិញនៅក្នុងចលនាស៊ីនហៃដែលដឹកនាំដោយលោកសុនយ៉ាន់សេនក៏បានធ្វើសកម្មភាពយ៉ាងគ្រប់គ្រងជាមួយគ្នានោះយន់ស៊ីខាយដែលជាមេតបផ្ទាល់របស់រាជការឆេងក៏បានដឹកនាំចលនារាជវង្សហួងផ្ដួលរំលំព្រះមហាក្សត្ររបស់ខ្លួនផងដែរដែលចលនានេះមានឈ្មោះថាបុកស៊ឺពួកគាត់សម្គាល់ថាបដិវត្តស៊ីនហៃបានក្លាយជារបបថ្មីមួយដ៏សំខាន់ក្នុងប្រវត្តិសាស្ត្រចិនដែលនៅថ្ងៃទី1ខែមករាឆ្នាំ1912ក្រុមបដិវត្តនេះបានប្រកាសបង្កើតសាធារណរដ្ឋចិនជាផ្លូវការដែលមានលោកសុនយ៉ាន់សេនជាប្រធានាធិបតីដំបូងគេបង្អស់ប៉ុន្តែសាធារណរដ្ឋចិននៅមិនទាន់បានទទួលជោគជ័យក្នុងការផ្ដួលរំលំរាជវង្សឆេងទាំងស្រុងឡើយវាមិនមែនជារឿងងាយឬចៃដន្យនោះទេដែលព្រះមហាក្សត្រព្រមដាក់រាជនោះឡើយនាដើមឆ្នាំ1912មេតបយ៉ាន់ស៊ីខាយបានលើកតបចូលក្នុងព្រះបរមរាជវាំងក្រុងប៉េកាំងនិងបានបង្ខំឲ្យព្រះមហាក្សត្រសរសេរព្រះរាជសារដាក់រាជចុះចេញពីរាជបល្ល័ង្កដោយគ្មានលក្ខខណ្ឌនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1912ទៅប្រព័ន្ធប្រជានិយមចុងក្រោយនេះត្រូវបានផ្ដួលរំលំជាស្ថាពរមហាឆេងរបស់ជនជាតិម៉ាន់ជូដែលបានគ្រប់គ្រងរាជបល្ល័ង្កនៅប្រទេសចិនតាំងពីឆ្នាំ1616ក៏ត្រូវបានបិទទំព័របញ្ចប់ជាស្ថាពរផងដែរ